បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកដល់ភូមិជោះចាស់ថ្ងៃនេះគឺមកផ្ទះបងប្អូនអ្នកមីនៅខាងប្រទេសកាណាដាជម្រាបសួរនឹងតែពូសូសារ៉ាន់ណោះមីងប្រាប់ដែរបងទៅប្រាប់ដែរអូខ្ញុំរវល់អត់បាននេះហ៎បាទមកយាយពូអូចឹងខ្ញុំឲ្យលុយសិនណោះចុះបាទលុយនេះគាត់ថាទិញសម្រាប់ទិញស្អីចឹងហូបគាត់មានយ៉ាងទៅហើយគាត់ខលមកបាទចាគាត់ខលមកបាទអរគុណចាអរគុណអរគុណដែលអ្នកបានជួយបាទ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 ហ្នឹងបាទបាទគាត់ចាបាទថតហ្នឹងចាអរគុណចាហ្នឹងហើយគាត់មិនដែរមិនធូរស្រាលទេបាទបាទនេះអូគាត់នោមសន្តអត់អីទេស្មានតរត់ឃើញចាំហ្នឹងជីសួរគេរហូតដែរហ្នឹងខ្ញុំអត់ដែរស្គាល់ចាអើក៏ផ្សារមកឲ្យទិញទុកទិញអីទិញផ្សារអញ្ចឹងអូគាត់ស្ដាប់បានតើស្ដាប់បានមិនអីបើគាត់និយាយមិនអូញ៉ែរួចគាត់ឈឺយូរហើយមិញ6ខែអូ6ខែជាងហើយតាមមីងក៏ចង់ឃើញឲ្យមកថតឲ្យមើលអញ្ចឹងចាអូខ្ញុំគាត់ផ្សាយមកសិលមិញដែរតែមកដល់មិសិលមិញអមសិលមិញគាត់ផ្សាយមកដល់មិសិលតែខ្ញុំរវល់សិលមិញចាសឹងជីកាត់ព្រមនេះដែរខ្ញុំជាប់ទឹកអ្នកបារាំងអ្នកមកប្រទេសបារាំងដើរលេងចាតែក៏បានសួរដល់ផ្ទះនតនាបងចាខ្ញុំមកសួរគេថាផ្លោលហូតហ្នឹងចាគាត់នៅណានោះខ្ញុំនៅអូផ្សាតហ្នឹងអូខ្ញុំធ្លាប់មកថតប៉ុនការរាប់បាត100អង្គអូចាចាបាទទីណាមុខបាទចាបងអើយបងអើយអីអើយແມ່ອ້າຍຕ່າງອ້າບ້ອງໄຜອີ່ນໍອາລາວບ່ອນບານຕູ້ລຸຍໃຫ້ນໍບ້ອງແມ່ອີ່ຕ່າງອ້າອັນນີ້ຍັງບານຕູ້ລຸຍປີບ້ອງອັນໃດກະແນັກຖອດຕ້ອງແນັກຖອດຢູ່ຂ້ອຍເອີນີ້ນີ້ຕາຕາຍັງອັດບານເຕກັນຍັງອັດບານເຕກະສດັບບານສດັບບານຍັງບານຕາເຕມາມັດນະໃຫ້ອູ້ອໍຈັ່ງເປກໍກາບ່ອນກໍນອກກໍນອກດາບານບ່ອນກາບ່ອນກະລະບາດນາວອັນນີ້គាត់មិនស្រួល6ខែជាងហើយនេះទៅការប៉ុនមីងធ្វើប៉ុនរបានគាត់បានតអអូគាត់ធ្វើប៉ុនបងគាត់អូតតអូត្រូវបងប្អូនគាត់ចាជាដូនមួយអូជាដូនមួយគឺឈ្មោះតកោសូដូចគ្នាចាសូដូចគ្នាជាដូនមួយលពុកឡើងលពុកឡើងពុកបកើតអូចាមានអ្នកឆ្ងាយអីបាទចាខ្ញុំភ្លេចដើមកោចាមិនអីទេបានទទួលហើយបាទនឹងគាត់ចង់មើលពូមិនគាត់សួរថាមានគាត់ដូចថាចាធូរស្រាលឬក៏មិនមិនទៀងទេមួយថ្ងៃកាត់មួយថ្ងៃកថាពូក៏ដូចធូរមើលយកមិញបានដេកទេអូគេក៏មិនស្រួលទៅមិនស្រួលខ្លាំងទៅដូចថាបេះដូងក៏ចុះឡើងចុះឡើងទៅក៏ដាំទឹកក្តៅរីកពុបពុបពុបក៏យប់ទៅបាទមុន10នាទីទៅជួយគ្នាទៅថាជួយគ្នាទៅបាត់ដឹងខ្លួនមកវិញទៅអូឯថ្នាំប្រចាំកាយអូនគាត់ស្អីគេគាត់មានរោគច្រើនណាស់អូនលោឈាមផងទឹកនោមផ្អែមផងហើយក៏សាច់ដោះអាំពងប្រហោនោះផងអូច្រើនមុខហើយក៏ងាប់មកធាងខ្លួនអូចឹងក្រៅបាត់ម្សៀងចាបានតែដៃខាងឆ្វេងទេខាងស
្ដាំនេះមកអស់ពីខ្លួនស្ដាំហើយបានស្គាមគាត់ប្រសាបានអូអញ្ចឹងងាប់មិនជាងខ្លួនចាងាប់ពីខ្លួនដៃប៉ះហើយអត់ដឹងឯងបើអូងាប់ពីអូនដាប់បានគាត់មិនវិញមិនវឿនមិនដូចអីអូនដូចនៅភូមិខ្ញុំមួយនោះកូនក្មេងទេវាធាត់ពេកងាប់មកកណាត់ក្រោមវិញនោះចាអានេះមកជំនាញមិនជាងខ្លួនចាមិនជាងឯងខ្លួនឈ្មោះបាត់ជើងដឹងដឹងអូនដឹងតែបាត់ជើងធំអីអត់គាត់នេះគាត់មិនបាត់នេះទេគាត់យើងយកទៅអូលើកទៅចាឲ្យលើកទៅកូន3ទៅកូនខ្ញុំអាពៅ3ទៅបាទចាដឹងឈឺឈឺនោះមិនអីដឹងទាំងអស់កូនអត់អីទេហើយយ៉ាប់តាគាត់ដល់ពីដល់ម្ដងម្ដងបាក់យាយណាអូនពីចាន់ពេលយប់ហ្នឹងអត់ទេងូនបាតនាយុបាតនាថ្ងៃបាតនាថ្ងៃក៏ផ្អល់អស់បង្គីទាំងឯងមកបាតនាយុបាតនាថ្ងៃឆ្នាំប្រចាំកាយអូនថ្ងៃនេះក្នុងឆ្នាំនេះ3មុខរាល់ថ្ងៃមិនតែមិនមិញក៏ចង់ឃើញចឹងអីឲ្យខ្ញុំមកថតចឹងណាសួរសុខភាពគាត់មិនមិនចាចានៅនេះអត់សូវមានសេវាមើលតើចាំសូវមានសេវាទេអូនទៅខលវីដេអូខលឲ្យបានដែរអត់ទេអូបានគូនជួនកាលអូនទៅក្រោយទៅក្រោយណាចាខ្ញុំប្រើដល់ Wi-Fi អូ Wi-Fi ស្រួលចឹងចាជួបសេវាទេបាទ Wi-Fi ស្រួលខ្ញុំដល់សួរគេតាមប្រព័ន្ធ3កន្លែងមកដល់នេះចាហើយទៅហួនេះជាងម៉ូតូណោះឈប់ឡើងគេលាងម៉ូតូណោះសួរនៅណេះទៀតចាបាយទេអូនណាគេសួរគេមកបាទគេស្គាល់ថាគេស្គាល់ណាបាទអរគុណបាទអរគុណបាទបានយកមកជូនដល់ផ្ទះបាទហ្នឹងហើយបាទបាទបាទខ្ញុំអត់មានអីយូរទេខ្ញុំមកខ្ញុំទៅវិញដល់ហើយគាត់សួរបើបើគាត់មានអីបងគាត់បានសុខភាពគាត់នៅវាថាចាមិនដឹងថាសួរមិនទៀតចាបើគាត់និយាយមិនបានចេះណាបាទចាខ្ញុំងាកមែនគាត់និយាយតែប្រាប់គាត់ណែអូឯងពេលគេឲ្យយើងព្យាយាមនិយាយណាអូនថាពេលថាអមយអីព្យាយាមនិយាយតិចតោបានច្បាស់ក៏ឡើងនិយាយតែព្រោះក៏ខូចសរសៃពន់សលេងអូពន់សលេងនិយាយអត់បានបាទដល់គាត់លលាកលាកខាងនេះណាអូនអូលលាកខាងនេះដល់គាត់ងាប់មកជិះគ្រុំងាប់ខាងមកខាងនេះស្ដាប់វិញចាដល់លលាកខាងឆ្វេងទៅពេលគេថាយើងលលាកទៅច្រាតែវាខូចអត់ពន់សលេងចាក់ឲ្យកូនអើយឆ្នាំទៅពេទ្យដុកទឿគេកាត់ឲ្យយើងពេញឆ្នាំចាក់សរសៃសម្រួលសម្លេងមកវិញណាអូនចាក់ដល់ក៏ប៉ុន្តែពេលគេថាឲ្យយើងព្យាយាមនិយាយផងគិតនេះមិនសូវនិយាយផងសូវនិយាយទៀតចាប់ដល់សូវចេះនិយាយផងក៏មានអីអាយុប៉ុន្មាននៅ67 67ចាដាក់ឲ្យចៅលេងតូនមានឯងណាស្រូបខ្លួនតូនលេងជុំចៅដែរអូនិយាយបានចាលេងជុំចៅតូចបាទបានតសើចបានតលេងជាមួយចានិយាយកើតអ្នកមកមើលមិនទឹកខ្លួនឯងមកគ្រប់ក្រកតអ្នកដាំត្រាំអើអូអ្នកដាំត្រាំចាគ្រប់មកគ្រប់ដល់បនជុំគ្នាណបាទសោដាច់ទេកូនតែកើតញៀវមកលេងជាសុខទុករហូតឯងសູ້រហូតតលុយមកលុយនេះគាត់ផ្ញើមកសិលមិនសិលមួយថ្ងៃគាត់ផ្ញើមកដល់ខុសចាខុសឈ្មោះចាគាត់កែកែទៅខ្ញុំផ្សាយបោះចាំថ្ងៃខ្ញុំណាត់ជាមួយគេនេះណាត់ជាមួយអ្នកបារាំងហ៎ចាបាទមីខ្ញុំបារាំងគាត់ឲ្យខ្ញុំយកវ៉ាន់ទៅប្រគេនវត្តស្វាងគិរីចា
ចាហើយគាត់ក៏មកលេងនៅព្រែកសឿនេះតែមើលទឹកមើលអីចឹងចាមួយថ្ងៃទៅដល់ម៉ោង1ម៉ោង2ហីខ្ញុំមកណាស់ក៏ខ្លាចបាត់តោះហាច់ភ្លៀងផងចាគាត់ក៏អត់ភ្លៀងប្រហែលថ្ងៃភ្លៀងឲ្យមកវិញភ្លៀងចាប្រហែលថ្ងៃភ្លៀងបាទ2ថ្ងៃអត់ភ្លៀងចាសាមញ្ញនៅនេះអូនបាទខ្ញុំមិនខ្លាចភ្លៀងហើយទឹកជិលមកព្រឹកនេះខ្ញុំចេញមកពីវត្តនេះតើវត្តបើត្រោះអោះស្វាយអោះវត្តនេះស្វាយត្រោះបងត្រោះកោស្វាយបាទបងត្រោះកោស្វាយបាទខ្ញុំយកអីវ៉ាន់អ្នកអាមេរិកផ្សារលុយទិញកង់ទិញឲ្យប្រព័ន្ធតាជីវ៉ាន់ស៊ុយយល់ស្គាល់ទេស្គាល់គាត់ស្គាល់បាទគាត់ទៅវត្តហ្នឹងចាចាគាត់ចាតើក៏ទិញយកមកឲ្យហួសមកណែមកជុំគ្នារួមគ្នាបណ្ដោយចាផ្លោតមួយបើទិញកង់យកមកទិញកង់មានខមានមីមានត្រីខមានអីចាគាត់នៅវត្តចាចាគាត់ចាគាត់ខ្វះនៅកង់ជីកង់អីតើក៏សុំកង់ឯអាមេរិកក៏ទិញជូនចាចាគាត់មួយទៅហ៎ចាគូមកណែស្ដងទៅមីញោណាមីញោប្រទេសអូស្ត្រាលីហ៎កាត់ហ៎មីញោអាមេរិកហ៎មែននអាមេរិកទៅកណូកាណាដាកាណាដាកាណាដាអូខ្ញុំច្រឡំទៅចាអំរផ្សារលុយមកអំថាញ់ណាអំថាញ់នឹងយាយនេះអំផៃបងអូនកើតអំផៃបាទនេះអំផៃផ្សារមកធំផៃសូផៃវិញចាចាបាទផ្សារមកចាកណុកកាណាដាចាកណុកកាណាដាបងអូនកើតនោះនៅនឹងអាអាមេរិកប៉ោតេនៅអាមេរិកនោះបងកើតនៅបងប្អូនកើតមកមកត្របបងប្អូនកើតមកសបុកកើតនៅនោះទាំងអស់អូចានៅទាំងអស់គឺមើលច័ន្ទថៃអាតលតាប់ហើយនេះចេងហ្នឹងច្រើនណាស់ទាំងអស់កូនពូនៅនោះទាំងអស់អូនៅអត់មានកូនបងប្អូនក៏មាននៅណាបងប្អូនបង្កើតអីអត់មានបងប្អូនបង្កើតនៅនេះទេមានតែដូនមូលអូបាននៅមូលកើតជាងមកជួយបងប្អូនបានតាខ្ញុំនេះតែម្នាក់ឯងទៀតអូម្នាក់ឯងទៀត3នាក់តោះ2នោះបង្កើតមួយអូ3នាក់មានបងប្អូនបង្កើតតាមរិចដែរអត់ទេមានតែកូនអូនិយាយថាបងប្អូនទៅបង្កើត3នាក់បើណាតោះ2នោះបង្កើតមួយអូទៅអស់ហើយចាគឺសតណាស់នៅតែម្នាក់ឯងទេនេះស្លាប់ការសម័យពលពតឬមិនបងបងប្រុសខូចយើងខូចសម័យនេះឯងអូសម័យនេះសម័យនេះឯងខ្លួនបងស្រីខូចសម័យនេះដែរប៉ុន្តែយើងគាត់ខូចតាំងពី7តាំងពី8ប្រមាណខ្ញុំ81 8អូខ្ញុំមិនតន់កើតផងចាខ្ញុំកើត85ចាគាត់ចាណែមកតើកើតមួយណែបងប្អូន3នេះបាទអត់មានបងប្អូនកើតនៅនេះទេខ្លួនអស់ហើយបើកើតសំបុកអំថាញ់នេះក៏បងមកបងអូនកើតនៅទាំងអស់ចាតែស្រុកគេទេនៅទាំងអស់នេះនោះចាំចេះបានទៅច្រើនគ្នាអញ្ចឹងចាគេធ្វើមិនបានទៅបានច្រើនគុំតែជំនឿនោះប៉ុន្តែនិយាយទៅគុណឯងអត់ដឹងសម័យក្មេងក្រហមចេះតែតោតរត់បាទក្មេងក្រហមវាជិះសេះគេយើងតោណោះបាទយើងចេះតោតនេះស្រាច់ផលសណាងទៅអូនខ្លះទៅក៏តោតក៏ដេកចាក់ចាក់ក្នុងព្រៃទៅក៏ចាញ់ងឹបទៅអូនព្រៃវាមិនទេទេណាអូនដល់ម្ដាយថ្លៃទៅក៏បានឆ្លងផងទៅបានទៅដល់ស្រុកគេទៅដល់នោះទៅតែអ្នកសណាងអើយកូនអើយទៅបានទៅដល់នោះបានរោលុយបានរោលុយមកជួយអ្នកស្រុកខ្មែរផងស្រុកខ្មែរមានរោអីឡូរោអីកូនមានការងារតែខ្លួនឯងធ្វើយូរទៅគ្រាន់ណែ
ខ្ញុំថាងាយឲ្យកជន់ខ្លួនឯងចាចាបានធ្វើឲ្យណាគេទេតែដល់អ្នកគេពឹងយើងឲ្យជួយធ្វើកាងារគេយេតែគេពឹងយើងវិញចាចាកូនចាពេលអ្នកស្រុកក្រៅគាត់ពឹងយើងឲ្យយកចាស់ឲ្យឬក៏យកតណេះធ្វើបន់តណោះហ្នឹងគាត់គាត់មកអត់បានគាត់ចាស់ចាស់គាត់មកអត់បានទេចាបាទគាត់ចង់ព្រោះចេះមុខរបរកណ្ដេះជាស្រួលកូនបាទយើងនឿយខុសក្បាលហ្នឹងហើយម៉ែអើយមើលឯងមើលកូនណាក្រណើយប៉ណ្ណឹងទេទេអូខាងគាត់ម៉ែគាត់ហៅតាម៉ែគាត់ជីម្ដាយមីងអត់ត្រូវជីម្ដាយមីងចៃម្ដាយមីងនេះម៉ែអង្គគាត់ត្រូវជីម្ដាយមីងគាត់ព្រោះពូរបបថាញ់នេះប្អូនខ្មោចអោគាត់ទីកើតអូចាគាត់ថាម៉ែម៉ែម៉ែគឺកូនជាស្រួលបួលក្រិនហើយប៉ណ្ណឹងពេញទេម៉ែអើយថ្ងៃណាក៏ស្រួលទៅថ្ងៃណាក៏ភ័យផ្អើលអស់អង្គុយដល់ថ្ងៃនោះក៏ពីរដងអាចារ្យខ្ញុំទួយអូគាត់ត្រឹមបានដឹងខ្លួនមកវិញរៀបទឹកដៅរៀបអីទៅបានដឹងខ្លួនមកវិញពេលគាត់ឆ្លត់ឆ្លត់តោះណាអូនបែកដងគាត់ចុះតោះបាទឈាមចុះយកម៉ាញ់អត់ស្រួលទេតែនិយាយចេះតែអូនកូនរួមមានប្រាប់ខ្លួនឯងចេះតែហួសមើលតោះហាស្រួលយ៉ាងអត់ទីណាមកនេះនេះលុយខ្ញើលុយមកខាញ់ហើយម៉ែក៏ខ្ញើមកណាអូនបានទទួលហើយនេះបាទអូម៉ែបងប្អូនប្រុសប្អូនស្រីទាំងអស់ពូឲ្យសុខភាពល្អបានមកលេងជួបប្អូនទៀតម្ដងទៀតអរគុណធំធំអោយពូនឹកតែក្នុងចិត្តទៅនិយាយមិនរួចបាទកូនចិត្តកើតនៅកត់អោយពូព្រោះស្ឹងអីណោះអូនបាទចានិយាយចេះអីបាទនិយាយគាត់មិនតើនេះអីអូនគាត់ចេះមើលចេះអីអូចេះមើលបាទមើលទឹកមើលឈប់បានកាត់មកចេះគួយបាត់ជើងអស់មកបងអូនមើលថាញ់មិនផ្សេងចេះមើលចាមិនអីមើលគេនេះនេះតែគេមកតែបានមកតែកាត់ទីបាទកាត់មកនេះសំយាយតែអូនណាបងកាត់អត់ដឹងសំយាយសោះស្ដីតែគាត់ត្រង់ចេះផងក៏ពេកចេះថាអ៊ំមើលអ៊ំអែសានយាយតែអ៊ំចាំមកគាត់ហាមាត់មិនរួចផងផ្សាយបានបានអូនបានបានទីងទេបានចំណៃនែផ្លេឈើផ្លេអីទីងទៅគាត់តែមុខអានេះមិនបានអានោះអានោះមិនបានអានេះជាការបដូរសំសាអូអានេះពេលភ្លៀងមិនទៅមិញពេលភ្លៀងអត់ទឹកហូរចូលទេខ្ញុំលិចតកូនខ្ញុំលិចអូនឃើញខ្ពស់ចាទៀតជាងគេខ្ពស់ខាងខាងណាទីបងខាងនោះគាត់ចាក់ដីតើគាត់ចើពីមុនមិញមិនដែលលិចទេអូនដល់តាំងពីមានបន្លាយមកលិចរហូតណាកូនអូហើយពេលទឹកជន់ជន់ដែរជន់តើកូនលិចខ្ញុំនេះជ្រៅជាងគេកូននេះពួកសន្តិសុខគេថាយាយអើយផ្សែងក្រេតដាក់ថ្នល់ទេអូមិនបានដាក់ទេកូនរកខែណាកូនដល់នេះដែរលិចទាំងអស់អូនចាបើឆ្នាំនេះអត់ដឹងអីទេដឹងដឹងយ៉ាងណាទេកូនចាំយ៉ាងណាតើមើលស្ទឹងក៏ព្រៀបអ្ហ៎ចាតាមស្រួលផងខ្ញុំទៅខាងណាទេហើយមិនតែម្នាក់ឯណាកូននោះម្ដាយចាស់អូយាយចាស់យាយយូរម៉ាន92អត់អូនយូរច្រើនច្រើនចាទើបជាពីឈឺដែរឈឺដែរចាយាយផងផងជាពីឈឺដែរទៅខាងណាទេកូន
បាទខ្ញុំអត់មានអីយូរទេវិញចាបាទខ្ញុំលាសិនណាចឹងបាទគាត់ចង់ដឹងបាទគាត់ចង់ដឹងអំពីពូនេះគាត់ចង់មើលអរគុណច្រើនណាស់គាត់ណាបាទអរគុណមានខ្ញុំសុខសប្បាយបាទលាសិនខ្ញុំលាទៅវិញណាបាទនោះវាគេគួយចាំឡានគាត់មកជាមួយតែគាត់ចង់ទៅជួបប្រព័ន្ធតាជីវ៉ាន់ស៊ុយយោចាចាគាត់គាត់អ្នកស្គាល់គ្នាទៅក៏ចាំឡានប្រព័ន្ធតាជីវ៉ាន់ស៊ុយនេះណាវិញអ្នកនៅវត្តបឹងត្រង់គាត់នៅវត្តបដោយគាត់ក៏ស្វាយបឹងត្រង់គាត់ទៅនៅនឹងបដោយដោយសារឮថាកូនបោះបង់ចោលអត់មានអ្នកមើលចាំគាត់ចឹងអត់មានដីអត់មានអីផងលោកហៅទៅនៅនឹងទៅក៏មានធ្វើខ្ទោមមួយកូនខ្ទោមមួយទៅដល់មួយលោកវត្តហ្នឹងក៏លោកចង្ហាន់នេះខ្វះខាតដូចគ្នាមិញចាខ្វះលោកចាខ្វះខាតទៅលោមានណាបាយក៏លោកបានបាទក៏អត់គ្រប់ចាមហូបក៏ត្រូវធ្វើថែមអានេះលោកខ្ញុំទៅអត់លោកអត់នៅទេលោកទៅណោបាត់បាននៅប៉ោយប៉ែតចាអើទៅគាត់ក៏ដូចហ្នឹងទៅវត្តលោកអត់ទៀតអត់ដែរតែនេះគេឲ្យមីងក៏ផ្សាយទីអង្គទីក៏សុំកង់បានកង់មួយចាមានលុយផងអីផងជូនគាត់ចឹងចាបាទនេះអាមេរិកគេផ្សាយមកចឹងខ្ញុំលាទៅសិនណាបាទអរគុណសុវ័យបាទបាទលោកច្រើនអង្គបាទឡើយខ្ញុំត្រូវទៅវិញហើយបងប្អូនបាទនេះមកផ្ទះគាត់ដាំការម៉ោង10ម៉ោងអីម៉ោង8ដូចផ្ទះខ្ញុំដែរបាទចឹងខ្ញុំតបណាទៅផ្ទះវិញហើយបងប្អូនបាទជួបខ្ញុំបាទនៅវីដេអូក្រោយទៀតបាទពេលនេះខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា